នៅថ្ងៃប្រហ័ស300ខែមិញឆ្នាំម្សាញ់សប្តស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2026សហគមន៍កសិកម្មបួសាមគ្គីមានជ័យបានរៀបចំមហាសន្និបាតប្រចាំឆ្នាំ2025ដោយមានការចូលរួមយ៉ាងអធិកអធមកម្មវិធីមានកិត្តិយសដែលមានវត្តមានលោកគាឈុនតំណាងមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងនិងលោកឡុងថាវ៉ាន់ប្រធានការិយាល័យធនធានធម្មជាតិកសិកម្មស្រុកភ្នំព្រឹកព្រមទាំងលោកជិនសុជាតិតំណាងមេឃុំបួរលោកឈួនរក្សាតំណាងប្រធានអង្គការក្តីសង្ឃឹមលូថេរ៉ានកម្ពុជានិងលោកស៊ីមនិរតមន្ត្រីកសិកម្មឃុំបួរអញ្ជើញគណៈធិបតីចូលទៅកាន់កៅអីកិត្តិយសផងដែរបាទរកអញ្ជើញប្រធានមន្ត្រីកសិកម្មតំណាងប្រធានមន្ត្រីកសិកម្មខេត្តផងដែរបាទសូមគោរពអញ្ជើញតំណាងលោកមេឃុំផងដែរបាទសូមគោរពអញ្ជើញតំណាងអង្គការក្តីសង្ឃឹមលូថេរ៉ានកម្ពុជាបាទសូមគោរពអញ្ជើញតំណាងគណៈកម្មការយុវជននិងសមាជិកទាំងអស់ផងបាទជាកិច្ចបន្តសូមគោរពអញ្ជើញគណៈធិបតីព្រមទាំងសមាជិកទាំងអស់និងគណៈកម្មការអញ្ជើញមេត្តាក្រោកឈរឡើងដើម្បីធ្វើការគោរពទង់ជាតិសូមគណៈធិបតីនិងសមាជិកទាំងអស់សូមសម្រួលអេចាបតនៅថ្ងៃនេះយើងខ្ញុំបាទសូមធ្វើការអរគុណចំពោះកសិករទាំងអស់ដែលមានទឹកចិត្តដែលចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមស្ដាប់នៅអង្គមហាសន្និបាតរបស់យើងដើម្បីដឹងពីលទ្ធផលដែលសហគមន៍កសិកម្មយើងបានអនុវត្តនិងធ្វើជាបន្តបន្ទាប់ក្នុងរយៈពេលឆ្នាំ2025អញ្ចឹងយើងបានធ្វើមហាសន្និបាតថ្ងៃនេះគឺបានប្រជាកសិករយើងមកយ៉ាងកុះកខ្ញុំមានតែក្តីត្រេកអរនិងមានសំណោះរីករាយទាំងជាពុនពេកហើយក៏សូមឲ្យបងប្អូនទាំងអស់ត្រង់ត្រាប់ស្ដាប់ក៏ដូចជានាងខ្ញុំបានសរសេរសមិទ្ធផលដែលសម្រេចបានអរយៈកាល1ឆ្នាំកន្លងមកនេះអញ្ចឹងយើងខ្ញុំសូមឲ្យយុវជនអាននៅរបាយការណ៍សហគមន៍កសិកម្មបួសាមគ្គីមានជ័យបានបង្កើតឡើងនៅថ្ងៃទី6ខែមិថុនាឆ្នាំ2012តែមានអាស័យដ្ឋានសន្ធិដ្ឋនៅភូមិពួរស្រុកភ្នំព្រឹកខេត្តបាត់ដំបងរបាយការណ៍នេះឆ្លុះបញ្ចាំងពីការគ្រប់គ្រងពេញមួយឆ្នាំចាប់ពីថ្ងៃទី1មករា2025ដល់ថ្ងៃទី31ធ្នូ2025នៅចុងឆ្នាំ2025សមាជិកសរុបមានចំនួន598នាក់ស្ត្រី435នាក់មានភាគហ៊ុន1,805នាក់ហ៊ុនស្មើនឹងទឹកប្រាក់ចំនួន31លាន79,000រៀលសហគមន៍មានមុខរបរចំនួន2មុខរបរអន្តទានប្រាក់កម្ចីសន្សំប្រាក់ផ្ញើធនាគារប្រាក់ឲ្យគេខ្ចីជាដើមទុន
បានចំណូលសរុប6,49,000 រៀល ឃើញលោកតំណាងលោកមេឃុំលោកចិនសុជាតិមានចំណាប់អារម្មណ៍បាទសូមអរគុណអញ្ជើញ យើងបានទិញសិនអ្នកទិញភាគហ៊ុនទាំងអស់ណាបងប្អូនយើងបាទទិញខ្លះអត់ខ្លះហើយអ្នកមិនទាន់ទិញអាចទិញបានទៀតមួយហ៊ុន 20,000 រៀលទេបាទយើងខ្លាយទៅជាម្ចាស់ភាគហ៊ុនមួយនៅក្នុងសហគមន៍យើងទាំងអស់គ្នាដើម្បីជួយអភិវឌ្ឍភូមិឃុំយើងទាំងអស់គ្នាឲ្យវារីកចម្រើនចំណាប់អារម្មណ៍ខ្ញុំក៏សូមផ្ដាំផ្ញើដល់បងប្អូនទី1បញ្ហាកម្ពុជាថៃយើងហៅថាសៀមអញ្ចឹងព័ត៌មានទាំង live ដែលមិនពិតដែលបងប្អូនបានទទួលតាមរយៈបណ្ដាញសង្គម Facebook បាទអញ្ចឹងយើងត្រូវពិចារណាកុំជឿតាមបណ្ដាញសង្គមពេកព័ត៌មានคล้ายបន្លំដើម្បីគេចង់បាន view ពីបងប្អូនអញ្ចឹងយើងចេះចុច share បន្តទៅវាធ្វើឲ្យចលាចលបាទអញ្ចឹងជាដំបូងនៃការចាប់ផ្ដើមខ្ញុំសូមគោរពដល់លោកពូគីឈុនសូមគោរពដល់លោកពូឡុងថាវ៉ាន់បាទតំណាងឲ្យអភិបាលនៃគណៈអភិបាលស្រុកភ្នំព្រឹកជាទីគោរពបាទសូមគោរពដល់បងចិនសុជាតិតំណាងឲ្យលោកមេឃុំបួងនិងជាទីគោរពបាទសូមគោរពដល់មន្ត្រីកសិកម្មឃុំបួងបងសឹមនិរ័តជាទីគោរពបាទខ្ញុំដូចជាមានអត់មានអ្វីច្រើនទេដោយសារឃើញថាឆ្នាំនេះយើងបានជួបគ្នាជាលើកទី2ហើយក៏សប្បាយចិត្តនៅពេលដែលឃើញវត្តមានមិញបងទាំងអស់គ្នានៅក្នុងអង្គមហាសន្និបាតប្រចាំឆ្នាំ2025ដោយសារយើងកំណត់តែ200នាក់ឥឡូវយើងកើនរហូតដល់260 270អញ្ចឹងវាពិតជាអស្ចារ្យ ហៅថាមហាសន្និបាតសម្រាប់ក្នុងមួយឆ្នាំបាទអញ្ចឹងយើងដឹងហើយថាគ្រប់សហគមន៍ទាំងអស់រយៈពេលមួយឆ្នាំគឺគាត់ធ្វើការបូកសរុបលទ្ធផលការងាររយៈកន្លងមកដើម្បីចែកជូនដល់សមាជិកទាំងអស់ឲ្យដឹងថាតើចំណូលបានប៉ុន្មានហើយយើងចែកភាគលាភទៅសមាជិកវិញនោះបានប៉ុន្មាន លោកពូគៀឈុនប្រធានមន្ត្រីកសិកម្មខេត្តឡើងមានមតិចំណាប់អារម្មណ៍បាទសូមគោរពអញ្ជើញ ជាបឋមសូមគោរពអង្គប្រជុំបាទក្នុងនាមតំណាងឲ្យកាយឡៃអភិវឌ្ឍសហគមន៍ក៏ដូចតំណាងឲ្យលោកប្រធានទីកសិកម្មបាទខ្ញុំចូលរួមថ្ងៃនេះគឺមានសេចក្តីរីករាយក្រៃលែងបាទដោយសារឃើញសមាជិកវត្តមានសមាជិកច្រើនបាទហើយយើងគិតថាស្រុកយើងភាសាចេះប្រហែលខ្ញុំគិតថាតិចហើយថ្ងៃមកតិចតែទួយទៅវិញឱកាសគិតរបស់ខ្ញុំបាទគឺច្រើនបាទ260តាមហ្នឹង260នាក់អញ្ចឹងយើងមានកម្មវិធីបោះឆ្នោតផងខ្ញុំក៏បញ្ចូលរួមយោបល់ច្រើនដែរបាទខ្ញុំគិតថាប្រហែលជាខ្លីៗបាទអញ្ចឹងជាបឋមខ្ញុំសូមគោរពលោកឡុកថាវ៉ាន់តំណាងឲ្យអភិបាលស្រុកក៏ដូចជាតំណាងឲ្យកាយឡៃកសិកម្មលោកបាទយើងសុជាតិបាទតំណាងឲ្យលោកមេឃុំបួបាទលោកលូធីរ៉ាបាទតំណាងឲ្យអង្គការក្តីសង្ឃឹមហើយស្រីក្រុមសាបាលគណៈកម្មការត្រួតពិនិត្យព្រមទាំងតំណាងយុវជនបាទយើងថាតំណាងយុវជនមានច្រើនបាទមានជា10នាក់អញ្ចឹងហើយបាទអញ្ចឹងយើងមានទំពាំងស្នងស័យបាទហើយអ្វីដែលរងតាមគណៈស្ដីចូលនិយាយមិញខ្ញុំអត់សារឡើងវិញទេបាទយើងដឹងហើយតាមលោកយើងសុជាតិក៏បាននិយាយពីរយមយើងនិយាយពីជនភាសាខ្ញុំអត់ចូលរួមទៀតទេបាទហើយលោកឡុងថាវ៉ាន់ក៏បានចូលរួមពីចែកភាគលាភបាទមួយដល់បាទអញ្ចឹងលោកលូធីរ៉ាក៏គាត់បាននិយាយរួចហើយពីណយនៃអង្គការនៃសង្ឃឹមអញ្ចឹងខ្ញុំសូមបំបែកយើងបន្តិចតាក់ទងនឹងបោះឆ្នោតថ្ងៃនេះវិញបាទរឿងបោះឆ្នោតថ្ងៃនេះវិញបាទយើងឃើញថាយើងដាក់នៅក្រោយខ្ញុំនេះមហាសន្និបាតពាក្យមហាសន្និបាតធំមកតាមពិតបាក់យើងឬសាលាខេត្តអីគេបូកសរុបម្ដងគេដាក់ទៅធំសន្និបាតទេតែបើយើងដាក់មហាទៀតគឺធំមក
ធានទីអប់រំធ្លាប់សួរខ្ញុំណាមានកន្លែងផ្សេងទៀតគឺសួរខ្ញុំគេថាសហគមន៍មើលទូគេឲ្យដាក់មិនដាក់មហាណាអញ្ចឹងពាក្យមហានេះតំណាងឲ្យមហាជនជាដូចជាវេទិកាសាធារណៈអញ្ចឹងបរដ្ឋាភិបាលឡើងវេទិកាសាធារណៈហ្នឹងគឺផលប្រយោជន៍មហាជនមិនមែនផលប្រយោជន៍ខាងខ្ញុំទេយល់ខ្ញុំជំរាបណាបាទហើយបើដោយសង្គមនេះនិយមគេហៅសមាជបាទសមាជហ្នឹងបាទតែយើងវាប្រើពាក្យមហាសន្និបាតអញ្ចឹងមហាសន្និបាតតំណាងឲ្យផលប្រយោជន៍សាធារណៈឲ្យមកនេះគឺមិនមានលោកណាផ្សេងដែរគឺមកហ្នឹងបើនិយាយចង់បញ្ចប់នៃមហាសន្និបាតត្រូវមានវេទិកាកន្លែងមួយឲ្យសួរដេញដោណាគណៈថាដីទៅចូលរួមនឹងប៉ុន្តែខ្ញុំគិតថាប្រហែលជាអស់មកដោយសារតែយើងបោះឆ្នោតសារជាថ្មីទាំងអស់ថ្ងៃនេះបោះឆ្នោតសារជាថ្មីទាំងអស់មហាសន្និបាតអនុម័តឬឲ្យសមាជិកថ្មីចូលអនុម័តឲ្យសមាជិកចាស់ចេញណាអនុម័តឬណាក្រុមប្រឹក្សាបាលគណៈកម្មការត្រួតពិនិត្យចឹងមហាសន្និបាតជាអ្នកធំជាខ្ញុំបញ្ចប់ខ្ញុំសូមសិទ្ធិពរដល់គណៈថាប្តីក៏ដូចជាសមាជិកសមាជិកាក្រុមប្រឹក្សាបាលគណៈកម្មការត្រួតពិនិត្យឲ្យជួបផ្ទះពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទខ្ញុំសូមប្រកាសបាទបើកអង្គមហាសន្និបាតពេលតទៅបាទសូមអរយោបល់គណៈអធិបតីទាំងអស់ក៏ដូចអង្គបងជាសមាជិកទាំងអស់នៃសហគមន៍កសិកម្មអ៊ូសាវិទ្យាមានជ័យខ្ញុំបាទឈ្មោះសរស្មីជាមន្ត្រីនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តបាត់ដំបងកម្មវិធីបន្តទៅការបោះឆ្នោតជ្រើសរើសគណៈកម្មការថ្មីដែលប្រព្រឹត្តទៅយ៉ាងត្រឹមត្រូវប្រកបដោយតម្លាភាពសូមជម្រាបសួរអង្គពុកពេកដែលនៅទីនេះទាំងអស់គ្នាចា៎ខ្ញុំឈ្មោះរុនចំនួនខ្ញុំឈ្មោះតំណាងឲ្យក្រុមត្រួតពិនិត្យចា៎សូមអរគុណគឺលេខ4សូមបងប្អូនទាំងអស់គ្នាបោះឆ្នោតឲ្យបានចា៎អរគុណលេខរៀងទី1ទី3ទី5ទី6ទី7លេខរៀងទី1លេខរៀងទី3លេខរៀងទី5លេខរៀងទី6និងលេខរៀងទី7មហាសន្និបាតប្រចាំឆ្នាំ2025បានបញ្ចប់ដោយជោគជ័យបង្ហាញពីស្មារតីសាមគ្គីនិងការចូលរួមយ៉ាងសកម្មរបស់សមាជិកទាំងអស់សហគមន៍កសិកម្មបួសាមគ្គីមានជ័យរួមគ្នាអភិវឌ្ឍកសិកម្មដើម្បីអនាគតប្រកបដោយចីរភាព